ជារងការបងមាន
ni ai ka yang nak o man sala គ្នាដំបងអនុសាយើងសងដេញភ្លេងលៀនម្លេះបងអូនចាំក្នុងបេះដូងគ្មានថ្ងៃភ្លេចឡើយអាយណាទៅពីសងញាស្មោពេលនេះបងត្រៃភ្លេងអបងយកពីស្មោបាត់ទៅណាពេលនេះឈឺស្ទើរសៃប្រានទាំងភ្នែកអចាំរអនុសាចុងក្រោយគ្មានវាសនាលែងបានក្បែរបងទីទេបងផលិតមិនបានក៏
បងទៅឆ្ងាយឆ្ងាយអូនខ្លាំងណាសូមបីអកកងក៏លែងបានឃើញមកបងទៅបានហើយសូមបងមានក្តីសុខអូនវិញជួបតុងព្រោះតែបាត់មកអុំងីឃ្លៀតអើយគេថាណៃចិនវាជាការពិតរឿងយើងណាបងងីមកថាតែមួយខែរួចត្រឡប់មកជួបគ្នាតែពេលនេះពុំមានមិនវិលមកវិញទីThank you.
ាត់បងទៅបងមីចេះកិនបាត់អូនមកយំខោចិនលេងខាងទីOh, oh, oh.
រូបបងនេះខ្នាញ់ស្រឡាញ់អូនខ្លាំងទើបបងនេះធ្វើយ៉ាងនឹងចង់ហ៎រកគ្រឿងច្រើនព្រោះតែខ្លាចបាត់ប្រលឹងគុំគិតយ៉ាងនឹងបើសិនបាត់អូនបងសែតហើយសែតខ្លាំងហើយហាអូចង់ឲ្យពងយើងដូចស្នេហាដំបងចេះលោកលើអឿនចិត្តរលែងនឹងបងមិនដូចយើងពេលនិងប្រៅហើយស្នេហ៍ស្នង